ក្រោយមានពលរដ្ឋស្លាប់ព្រោះគ្រុនឈាមសង្ហបុរីបង្កើតរោងចក្រផលិតមូសមួយប្រភេទទៅសម្លាប់មូសខ្លាញីកត្រឹមថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2019មានប្រជាជនសង្ហបុរីប្រមាណជា 14,000 នាក់បានទទួលរងនៅជំងឺគ្រុនឈាមដោយសារមូសខាំដែលនៅក្នុងនោះ20នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺនេះដើម្បីដោះស្រាយប្រឆាំងជាមួយនឹងជំងឺគ្រុនឈាមប្រទេសសង្ហបុរីបានរកឃើញបច្ចេកទេសថ្មីមួយដោយបង្កើតរោងចក្រនៅខេត្តធ្នូនេះផលិតមូសឲ្យបាន5លានក្បាលក្នុងមួយសប្តាហ៍ដើម្បីយកទៅទប់ស្កាត់ជាមួយមូសដែលជាភ្នាក់ងារចម្លងជំងឺគ្រុនឈាមកុំឲ្យបន្តពូជនិងបង្កើតកូនមូសបានតទៅទៀតសូមបញ្ជាក់ថារបៀបក្នុងការប្រើប្រាស់មូសបង្កើតចេញពីរោងចក្រនេះគឺមូសដែលគេចិញ្ចឹមគឺជាប្រភេទមូសឈ្មោលហើយគេបានយកវាទៅពង្រាយនៅតាមសួនច្បារសាធារណៈទីតាំងស្ដុកស្ដុកជាច្រើននៅក្នុងទីក្រុងនិងកន្លែងសំខាន់សំខាន់ជាច្រើនទៀតនៅពេលមូសឈ្មោលប្រភេទនេះបានជួបជាមួយនឹងមូសខ្លាញីដែលជាភ្នាក់ងារចម្លងជំងឺវាបានទាក់ទាញមូសខ្លាញីឲ្យបង្កាត់ពូជជាមួយវាបន្ទាប់មកមូសខ្លាញីនោះនឹងស្លាប់ភ្លាមៗហើយលែងផលិតកូនបានតទៅទៀតចំពោះវិធីសាស្ត្រនេះអ្នកស្រាវជ្រាវសង្ហបរិយជឿជាក់ថាគឺជាវិធីសាស្ត្រមួយដ៏មានប្រសិទ្ធភាពព្រោះទាំងមូសបង្កមេរោគទាំងមូសដែលផលិតនិងមូសគ្រប់ប្រភេទនឹងត្រូវងាប់អស់ជាបន្តបន្ទាប់ដោយគ្មានកូនមូសបន្តទៀតនោះទេ